កម្ពុជាក្រោមគឺយើងទាំងអស់គ្នាដឹងហើយថាគេខ្ចីដីយើងនៅទេឯតំបងរហូតមកដល់ឥឡូវបាទគឺយើងនៅតែការចងចាំថាកម្ពុជាក្រោមជាដីរបស់យើងប៉ុន្តែស្ថិតនៅក្នុងការគ្រប់គ្រងរបស់ជនជាតិយួនបាទឥឡូវនេះយើងនៅតែកម្ពុជាកណ្ដាលមួយបាទកំពុងតែរងនៅហានិភ័យសម្រាប់ពួកយើងខ្ញុំជាយុវជនមានការព្រួយបារម្ភខ្លាំងយើងឃើញថាក្រៅតែពីលំហូរចូលនៃជនអន្តោប្រវេសន៍យួនពីពេញផ្ទៃប្រទេសឃើញថាមានបាទផ្ដោតដីសម្បត្តិនៃឲ្យក្រុមហ៊ុនយួនរាប់សិបហិកតាហើយមិនត្រឹមតែប៉ុណ្ណោះគឺថាមានការរៀបចំឲ្យដីយួននៅខុសច្បាប់ទៅទៀតសម្រាប់យួនដែលខុសច្បាប់ឲ្យមកនៅលើគោក